Wi-Fi ឥឡូវធ្វើតុកអានៅផ្ទះអត់ដើរទេតតែទៅអង្គរបានដើរ smooth ល្អបើចូលជាមក connect Wi-Fi នៅប្រាសាទហើយសាក់មកមើល sunrise ពេលព្រឹកម្ដងអើទេសភាពស្អាតមិនចាញ់សម្រស់ក្រាស់អ្នកនរគ្នាទេនិយាយមែនអា sunrise នេះខ្ញុំគុំមើលយូរហើយទៅតែបានសម្រេចថ្ងៃហ្នឹងអ្នកនរគ្នាដឹងថាខ្ញុំងើបម៉ោងប៉ុន្មានអត់ចាម៉ោង4សែជាងហើយតែដៃឲ្យខ្លួនឯងមួយចោះព្រោះមុខនេះហាបើក្រោមម៉ោង10ហ៎ងើបហើយសុខចិត្តដេកតតែដោយសារថ្ងៃនេះត្រូវតែមើលថ្ងៃរះអញ្ចឹងត្រូវលុបមុខឲ្យស្វាងគេងខំទេកម្រងប្រែទៅជាអំបិលត្រូវទឹកទេឥឡូវហើយរួចហើយចាំតែពាក់អាវស្លៀកសពតកុំម្លាយតាអែនអននៅនឹងឯងថ្ងៃហ្នឹងរះចោលទៀតលើហើយតែតែខ្ញុំអត់មានពេលទេចង់មានតែ make up លឿនលឿនជាមួយនឹង cushion ហងខ្ញុំប្រើពណ៌កឈូកលេខ01មុនប្រើយើងបាញ់ spray ឲ្យត្រជាក់មុខមានសំណើមអញ្ចឹងណាធ្វើឲ្យយើងតប cushion ទៅវាចូលមុខបានស្អាតចំណុចពិសេសបក cushion ហងគឺតបភ្លាមស្អាតភ្លាមហើយខ្លួនតូចតែមួយទេតែប្របាច់មុខងារទៅជា6មុខផ្សេងគ្នាក្នុងនោះមាន serum ផងមាន moisturizer ផងមាន sun protection ទៀតលើសពីនេះគឺជា primer ហើយនិង concealer ចុងក្រោយគឺជា foundation ជួយទប់ជាតិខ្លាញ់និងបិទបាំងស្នាមរួមទាំងបិទបាំងរន្ធញើសធ្វើឲ្យមុខយើងម៉ាត់ស្អាតហើយជួយរក្សាមុខយើងឲ្យនៅតែមានសំណើមងាយងាយ make up តែ2នាទីហើយជាមួយនឹង cushion ហងហើយក្រោយទៀតអ្នកនរអាចថែម color ថ្ពាល់ថែមក្រែមទៅគឺស្អាតហើយបើបូករួមទាំងងូតទឹកហើយនឹងធ្វើខ្លួនហ្នឹងគឺកន្លះម៉ោងហើយតម្រាំទៅជិះទៅដល់ហ្នឹងម៉ោងគៀក6ហើយម៉ោង5:55នាទីដល់ភ្លាមរៀងល្ងឹតតិចតិចគេដល់ពេលដើររៀងចិត្តដល់មុខប្រាសាទគឺភ្លឺចេះហ្មងអ្វីដែលខ្ញុំ surprise ជាងគេហ្នឹងគឺគេមកមើលច្រើនមែនតើមិនថាភ្ញៀវជាតិនិងអន្តរជាតិទេសង្ស័យតែ Wi-Fi នៅផ្ទះគេអត់ដើរដូចខ្ញុំដែរមើលទៅតែប្រាប់យកតបុនទេបើចង់មកមើល sunrise អីមើលអាកាសធាតុផងប្រយ័ត្នពេលមកដល់ឃើញតែគ្រាប់ភ្លៀងម៉ោង6:20ជាងគឺវាចាប់ផ្ដើមរះពំពឹមខ្ញុំចាប់ប្លង់នៅខាងលើនេះគឺថតមកស្អាតហ្មងហើយតែលាយស្រួលអត់ទៅបជ្រៀតគេបជ្រៀតឯងនៅខាងមុខទេអញនិយាយលេងសើចទេ fresh សាហាវយូរបែបនេះឲ្យ100លើ10ប៉ុន្តែខ្ញុំចង់ដកមកវិញព្រោះ background រំខានចិត្តខ្ញុំហើយអ្វីមកមើល sunrise ចាំបាច់មានគូយើងត្រូវតែរឹងមាំអាចមើលខ្លួនឯងបានព្រោះសូម្បីតែព្រះអាទិត្យតែក៏រះម្នាក់ឯងដែរថ្ងៃណាព្រះអាទិត្យមានពីរតំគ្នាចាំខ្ញុំយំបោកខ្លួនពេលវេលាបែបនេះត្រូវតែកយគុណមើលឲ្យបានយូរបន្តិចព្រោះមិនដឹងប្រហែលឆ្នាំទៀតទេបាទខ្ញុំបានងើបលឿនបែបហ្នឹងទៀតអង្គុយចាំកណ្ដាប់ព្រះអាទិត្យរះចឹងឯងប៉ុន្តែតិចស្រួលព្រោះមុខខ្ញុំនេះគឺមាន SPF ការពារកម្ដៅថ្ងៃហី50បូក3ហើយមាន PA plus បូកទៀតចំណុចពិសេសមួយទៀតហ្នឹងគឺធន់ជាមួយនឹងញើសខ្ញុំបែកញើសឡើងចូលខ្នងហើយតែសារវាអត់លលាយ cushion ហៀមកតាមញើសទេស្រឡាញ់ថងឲ្យយើងចេញទៅក្រៅ4 5ម៉ោងអីអញ្ចឹងក៏អត់កកដែរដូចថ្ងៃនេះខ្ញុំតាប់តាំងបញាប់បញាប់ខ្ញុំចេះតែវិចខ្ចប់យកមកតាមទៅទុក refill cushion នេះវាមានកញ្ចក់ស្រួលយើងតប់មើលខ្លួនឯងអត់ឲ្យយើងពិបាកហត់តាប់បដាមើលទូរស័ព្ទបដាទេខ្ជូទៅណារៀងគេតូចចំណុចមិនស្រួលវិចទៅតាមអសម្រាប់ cushion ហងនេះមានរហូតដល់2ពណ៌ពណ៌កឈុកនិងពណ៌ខ្មៅពណ៌កឈុកលេខ01ពណ៌ខ្មៅលេខ02សបល់សប្រើ01អ្នកសបល់រៀងស្អាតប្រើ02ទៅសាច់ cushion នេះអត់ក្រាស់ទេថាពេលតប់ហើយហោះអីណាគឺសបល់ដូចស្បែកយើងចង់ពេលខ្លះមកអង្គផ្សងរកគូសាក់សិតណាណែពេលចេញទៅវិញជួបគូភ្លាមហ្មងបងអាវខ្មៅនោះល្អល្អដើម្បីឲ្យបានដើរជួបគូយើងត្រូវរក្សាហុងស៊ុយមុខជាមួយនឹង cushion ហងពេលតែ make up យើងស្អាតមុខមាត់រិស័យយើងក៏ឡើងទៅតាមហ្នឹងពេលមកដល់ផ្ទះហ្នឹងខ្ញុំឆ្លៀតចាក់ទឹកឲ្យមើលអ្នកនរគ្នាប្រកាសចិត្តថាពេលដែលបែកញើសមកវាអត់ហៀបតេបតាអីតែអ្នកនរគ្នាលាងមុខមួយ foam ហើយសម្រាប់ពណ៌របស់គេគឺមានពីរពណ៌តម្រូវមុខសនិងមុខស្អាត។